ប្អូនប្អូននិយាយចឹងកាលលោកគ្រូមុនបង្រៀនប្អូនប្អូនដល់មេរៀនទីប្រមាណហើយ បាទលោកគ្រូគាត់បង្រៀនដល់កសัตว์ អូកកុកកមន់កទាកកងានអីនឹងមែនកូនកូន អត់ទេលោកគ្រូគាត់បង្រៀនដល់កក្តានហើយ អូបង្រៀនដល់កក្តានហើយចឹងដល់វគ្គបញ្ចប់ហើយចឹងហ៎ឥឡូវយើងរៀនមេរៀនថ្មីមកតែមុននឹងបង្រៀនលោកគ្រូសុំស្គាល់ឈ្មោះកូនកូនសិនអញពឹងលោកគ្រូនឹងចង់ក្រោយហ่ะបើបរៀនអាចចេះទៀតអញឈប់រៀនទៅយកប្រពន្ធណាអើម៉ែប្រាប់ថាបាច់ធ្លាក់មួយឆ្នាំទៀតឲ្យអញទៅធ្វើសំណងមួយអូអញហ៎បើអញ្ចឹងកូនកូនណាបានលើឈ្មោះសូមឆ្លើយសុបពេ មកលោកគ្រូ អីហើយឈ្មោះតាអូនឯងឈ្មោះសុបចឹងហ្មងលោកគ្រូគាត់លើឈ្មោះតាអូនឯងចង់ស្រក់ទឹកមាត់ បាទលោកគ្រូតាខ្ញុំឈ្មោះសុប អេបើតាឈ្មោះសុបហើយចៅដាក់ឈ្មោះកន្ត្រៃហ្មងទៅអត់អញ្ចឹងចាំស្ដាប់ឈ្មោះបន្ត One Wave មកលោកគ្រូ អេថ្នាក់នេះឈ្មោះប្លែកប្លែកម៉េះអាអូនឯងកូនវ៉ាន់វិវ៉ាមែន មែនផងលោកគ្រូ អូបើអញ្ចឹងចាំស្ដាប់ឈ្មោះបន្តអ៊ុំស្រីថាច់ មកលោកគ្រូ អូហ្នឹងឯងឈ្មោះអ៊ុំស្រីថាច់ហ៎មានអីឈ្មោះព្រោះតាឥឡូវចាំស្ដាប់ឈ្មោះបន្តទៀតឡុងចិត្តមកលោកគ្រូអូអង្គុយចុះអង្គុយចុះហើយឈ្មោះព្រោះព្រោះអញ្ចឹងបានលោកគ្រូជិះម៉ូតូបុកដល់ហត់ស្លាប់ហ្នឹងឥឡូវចាំស្ដាប់ឈ្មោះជាបន្តស្រោមផាតមកលោកគ្រូភក់ឡោមមកលោកគ្រូប្រាញ់ក្លើ មកលោកគ្រូ ឈ្មោះអូនឯងធំតិចប្រាប់ម៉ែដូរឈ្មោះចេញទៅ បាទលោកគ្រូ ម៉ែប្រាប់ថាបាច់ធ្លាក់មួយឆ្នាំទៀតឲ្យអញទៅធ្វើសំណងមួយអូអញហ៎បើអញ្ចឹងកូនកូនណាបានលើឈ្មោះសូមឆ្លើយសុបពេ មកលោកគ្រូ អីហើយឈ្មោះតាអូនឯងឈ្មោះសុបចឹងហ្មងលោកគ្រូគាត់លើឈ្មោះតាអូនឯងចង់ស្រក់ទឹកមាត់ បាទលោកគ្រូតាខ្ញុំឈ្មោះសុប អេបើតាឈ្មោះសុបហើយចៅដាក់ឈ្មោះកន្ត្រៃហ្មងទៅអត់អញ្ចឹងចាំស្ដាប់ឈ្មោះបន្ត One Wave មកលោកគ្រូ អេថ្នាក់នេះឈ្មោះប្លែកប្លែកម៉េះអាអូនឯងកូនវ៉ាន់វិវ៉ាមែន មែនផងលោកគ្រូ អូបើអញ្ចឹងចាំស្ដាប់ឈ្មោះបន្តអ៊ុំស្រីថាច់ មកលោកគ្រូ អូហ្នឹងឯងឈ្មោះអ៊ុំស្រីថាច់ហ៎មានអីឈ្មោះព្រោះតាឥឡូវចាំស្ដាប់ឈ្មោះបន្តទៀតឡុងចិត្តមកលោកគ្រូអូអង្គុយចុះអង្គុយចុះហើយឈ្មោះព្រោះព្រោះអញ្ចឹងបានលោកគ្រូជិះម៉ូតូបុកដល់ហត់ស្លាប់ហ្នឹងឥឡូវចាំស្ដាប់ឈ្មោះជាបន្តស្រោមផាតមកលោកគ្រូភក់ឡោមមកលោកគ្រូប្រាញ់ក្លើ មកលោកគ្រូ ឈ្មោះអូនឯងធំតិចប្រាប់ម៉ែដូរឈ្មោះចេញទៅ បាទលោកគ្រូ